សូមស្វាគមន៍មកកាន់ហងមាស Flash News Flight Flight ការណាត់ជួបរវាងគូសង្សារយ៉ាងច្រើនលឹះលប់ត្រូវបានឈានទៅបំបែកអេតតកកម្មពិភពលោកគូសង្សាររាប់ពាន់គូបានណាត់ជួបគ្នានៅក្នុងទីក្រុងប្រ៊ុយសែលប្រទេសបែលហ្សិកក្នុងថ្ងៃទិវានៃសេចក្តីស្រឡាញ់រហូតឈានទៅបំបែកអេតតកកម្មពិភពលោកកាលពីយប់មិញនេះគូសង្សារទាំងអស់តម្រូវឲ្យប្រមូលផ្ដុំនៅក្នុងទីតាំងដែលបានរៀបចំឡើងជាពិសេសស្ថិតក្រោមពន្លឺភ្លើងដ៏ស្រទន់អមដោយសម្លេងតន្ត្រីបែបមនោសញ្ចេតនារណ្ដំចិត្តអ្នករៀបចំកម្មវិធីណាត់ជួបក្នុងថ្ងៃ Valentine បានដឹងថានេះគឺជាការណាត់ជួបរវាងគូសង្សារដ៏ច្រើនបំផុតក្នុងពិភពលោកដែលមានគូសង្សារសរុប1363គូហើយនេះគឺជាការបំបែកអេតតកកម្មថ្មីលើអេតតកកម្មចាស់របស់ទីក្រុង Dublin នៃសាធារណរដ្ឋអៀរឡង់កាលពីឆ្នាំ2019ដែលមានការណាត់ជួបគូសង្សារត្រឹម964គូតែប៉ុណ្ណោះដោយឡែកសត្វគោជាច្រើនក្បាលក៏ទទួលបានក្តីស្រឡាញ់ពីមនុស្សនៅក្នុងថ្ងៃ Valentine ដែរគោជាច្រើនក្បាលដែលនៅពាសពេញក្នុងប្រទេសឥណ្ឌាបានទទួលក្តីស្រឡាញ់ជាពិសេសពីអ្នកកាន់សាសនា Hindu នៅក្នុងថ្ងៃ Valentine អ្នករស់នៅភូមិខាងលិចទីក្រុង Ahmedabad ប្រទេសឥណ្ឌាបាននាំគ្នាចូលរួមផ្តល់ក្តីស្រឡាញ់ដល់សត្វគោរបស់ខ្លួនដោយការដោះលាងសម្អាតនិងការផ្តល់ចំណីជាដើមសូមបញ្ជាក់ថាប្រជាជនភាគច្រើននៅក្នុងប្រទេសឥណ្ឌាបានចាត់ទុកសត្វគោជាម្ដាយក៏ព្រោះតែសត្វគោអាចចិញ្ចឹមមនុស្សបានដោយសារតែទឹកដោះរបស់វាបន្ទាប់ពីលោកអ្នកបានទស្សនានៅព័ត៌មានផ្លែៗក៏សូមមកទស្សនាព័ត៌មានកីឡាជាតិនិងកីឡាអន្តរជាតិចាប់ពីពេលនេះតទៅអត្តពលិកទាំងអស់ដែលមានបញ្ហារបួសក្រោយពេលប្រកួតគឺនឹងត្រូវបានទទួលការព្យាបាលដោយឥតគិតថ្លៃបន្ទាប់ពីសម្ដេចនាយករដ្ឋមន្ត្រីបានប្រកាសនៅលើបណ្ដាញសង្គម Facebook ជាប្រកាសរបស់សម្ដេចកាលពីយប់មិញសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាបានប្រកាសអនុញ្ញាតឲ្យក្រសួងសុខាភិបាលរៀបចំក្រៃចន្លោះពី100ទៅ200នៅមន្ទីរពេទ្យជាតិតេជោសន្តិភាពនៅក្នុងការព្យាបាលទៅដល់កីឡាករកីឡាករនីដែលបានរងរបួសដោយសារការប្រកួតដោយឥតគិតថ្លៃនិងមានឯកទេសគ្រប់គ្រាន់តាមស្ថានភាពនៃរបួសយោងតាមការប្រកាសនៅលើផេកផ្លូវការរបស់សម្ដេចនាយករដ្ឋមន្ត្រីនៅព្រឹកថ្ងៃទី15ខែកុម្ភៈនេះសម្ដេចតេជោហ៊ុនសែនមានប្រសាសន៍ថាកន្លងមកបងប្អូនកីឡាករកីឡាករនីមួយចំនួនបានរងរបួសដោយសារការប្រកួតពិសេសនោះគឺបាល់ទាត់និងប្រដាល់ក្រោយត្រូវរបួសបងប្អូនជួបការលំបាកនៅក្នុងការព្យាបាលនៅតាមមន្ទីរពេទ្យរដ្ឋនិងឯកជនដោយរាប់ទាំងការលំបាកលើថវិកាលើការព្យាបាលផងដែលជាញឹកញាប់ភរិយាសម្ដេចតេជោបានផ្ដល់ការឧបត្ថម្ភសម្រាប់ការព្យាបាលចំពោះកីឡាករប្រដាល់មួយចំនួនដោយមើលឃើញនៅការលំបាកបែបនេះហើយសម្ដេចតេជោហ៊ុនសែនបានពិភាក្សាជាមួយអាដាមម៉មមុនហេងនិងលោកជំទាវយុសម្បត្តិដើម្បីរៀបចំទីកន្លែងសម្រាប់ព្យាបាលកីឡាករកីឡាករនីនៅមន្ទីរពេទ្យជាតិដេជោសន្តិភាពដែលមានចំនួនក្រែចន្លោះពី100ទៅ200ក្រែការព្យាបាលមិនតម្រូវឲ្យមានការបង់ប្រាក់និងត្រូវមានឯកទេសគ្រប់គ្រាន់ស្របតាមស្ថានភាពរបួសសូមក្រសួងសុខាភិបាលរៀបចំឲ្យបានឆាប់រហ័សនិងអាចចូលរួមដល់ការប្រកួតកីឡាស៊ីហ្គេមនាពេលខាងមុខឆាប់ៗនេះក្រសួងអប់រំយុវជននិងកីឡាបានបើកសិក្ខាសាលាស្តីពីយុទ្ធសាស្ត្រស្វែងរកឧត្តមភាពកីឡាស៊ីហ្គេមអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023
ក្រសួងអប់រំយុវជននិងកីឡាបានរៀបចំសិក្ខាសាលាស្តីពីយុទ្ធសាស្ត្រស្វ័យរកឧត្តមភាពនៅក្នុងការប្រកួតកីឡាស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023រយៈពេល3ថ្ងៃអាដាមអុកសិតជាតិអគ្គនាយកដ្ឋានកីឡាលើកឡើងថាប្រភេទកីឡាខ្លះកម្ពុជាទទួលបានគ្រូបង្វឹកអន្តរជាតិមកជួយបង្វឹកដល់ក្រុមជម្រើសជាតិគណៈប្រភេទកីឡាខ្លះទៀតត្រូវបញ្ជូនទៅធ្វើការហ្វឹកហាត់នៅក្រៅប្រទេសដើម្បីវាស់ស្ទង់គុណភាពបច្ចេកទេសឲ្យកាន់តែល្អប្រសើរក្នុងការត្រៀមប្រកួតប្រជែងមេដាយស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមក្នុងឆ្នាំ2023នេះលោកប៉ុនសុកប្រធានមជ្ឈមណ្ឌលជាតិវឹកវឿនកីឡាបានបញ្ជាក់ថាសិក្ខាសាលានេះមានសិក្ខាកាមចូលរួមសរុប149នាក់ដែលជាអគ្គលេខាធិការគ្រូបង្វឹកគ្រូជំនួយមកពី42សហព័ន្ធកីឡាជាតិនិងក្រុមគ្រូបង្វឹកជនពិការចំនួន30នាក់សិក្ខាសាលានេះមានគោលបំណងដើម្បីពង្រឹងសមត្ថភាពគ្រូបង្វឹកក្រុមកីឡាជម្រើសជាតិដើម្បីរៀបចំយុទ្ធសាស្ត្រដណ្ដើមមេដាយនាស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមក្នុងឆ្នាំ2023នេះដែលក្រុមបាល់ទះជម្រើសជាតិបារាំងអាយុក្រុម19ឆ្នាំបានមកដល់ទឹកដីនៃប្រជាជនជាតិកម្ពុជាហើយដើម្បីត្រៀមការប្រកួតលក្ខណៈមិត្តភាពចំនួន2លើកជាមួយនឹងក្រុមបាល់ទះជម្រើសជាតិកម្ពុជាក្រុមបាល់ទះជម្រើសជាតិអាយុក្រុម19ឆ្នាំរបស់បារាំងបានធ្វើដំណើរមកដល់ទឹកដីនៃព្រះរាជាណាចក្រកម្ពុជាហើយដើម្បីត្រៀមការប្រកួតលក្ខណៈមិត្តភាពអន្តរជាតិជាមួយក្រុមបាល់ទះជម្រើសជាតិកម្ពុជាចំនួន2ប្រកួតពោលគឺនៅថ្ងៃទី19និងថ្ងៃទី22ខែកុម្ភៈនៅវិមានកីឡដ្ឋានជាតិអូឡាំពិកមន្ត្រីសហព័ន្ធគ្រូបង្វឹកនិងកីឡាករអាយុក្រុម19ឆ្នាំរបស់បារាំងបានសម្ដែងនៅក្តីរីករាយជាខ្លាំងដែលបានធ្វើដំណើរមកដល់ប្រជាជនកម្ពុជាជាពិសេសទទួលបានការធ្វើបដិសន្ធារកិច្ចរបស់មន្ត្រីសហព័ន្ធកីឡាបាល់ទះកម្ពុជាប្រកបដោយភាពកក់ក្តៅលោកប៊ុនរ៉ាន់លីអនុប្រធានបច្ចេកទេសសហព័ន្ធកីឡាបាល់ទះបារាំងបានបង្ហាញក្តីរីករាយដែលបានមកដល់ទឹកដីនៃប្រជាជនកម្ពុជាគណៈកម្មការលើកនេះនឹងទទួលបានបទពិសោធន៍ល្អៗបន្ថែមទៀតជាពិសេសលើការងារទំនាក់ទំនងនិងចោះអនុសរណៈយុគយល់គ្នារវាងសហព័ន្ធកីឡាបាល់ទះបារាំងនិងសហព័ន្ធកីឡាបាល់ទះកម្ពុជាលោកអំសរីពិសិដ្ឋបានចាត់ទុកដំណើរមកដល់របស់ក្រុមបាល់ទះបារាំងគឺជាសញ្ញាល្អមួយសម្រាប់វិស័យកីឡាបាល់ទះនៅកម្ពុជាដើម្បីត្រៀមពង្រឹងសមត្ថភាពសម្រាប់ការប្រកួតកីឡាស៊ីហ្គេមនាខែឧសភាឆ្នាំ2023នេះដែលព័ត៌មានកីឡាអន្តរជាតិវិញនៅក្នុងវិស័យបាល់ទាត់មានតែកីឡាករ3រូបតែប៉ុណ្ណោះដែលបានឈ្នះពាន World Cup និងពាន Champions League ក្នុងឆ្នាំតែមួយហើយជាមួយក្លឹបតែមួយទៀតនៅក្នុងប្រវត្តិសាស្ត្របាល់ទាត់មានតែកីឡាករ3នាក់តែប៉ុណ្ណោះដែលបានឈ្នះពានរង្វាន់បាល់ទាត់ពិភពលោក FIFA World Cup និងពានលីកអាជីពកម្រិតកំពូលរបស់ទ្វីបអឺរ៉ុបគឺ UEFA Champions League ក្នុងឆ្នាំតែមួយបើគិតចាប់ពីសតវត្សរ៍ទី21នេះមកកីឡាករទាំង3រូបដែលបានឈ្នះពានធំធំទាំងពីរកន្លើជាមួយនឹងក្រុមជម្រើសជាតិហើយនឹងក្លឹបអាជីពនោះគឺខ្សែការពារស្លាប់សញ្ជាតិប្រេស៊ីលរូបបតុកាឡូខ្សែបម្រើកណ្ដាលអន្តរជាតិរបស់លបងសាមីខដារ៉ានិងខ្សែការពារកណ្ដាលអន្តរជាតិបារាំងរ៉ាហ្វាអែលវ៉ារ៉ាន់ហើយអ្វីដែលគួរឲ្យកត់សម្គាល់បំផុតនោះគឺកីឡាករទាំង3រូបនេះឈ្នះពានឆាំពៀនលីកជាមួយនឹងក្រុមអាត្រិកសរីម៉ាឌ្រីដដូចគ្នាគ្រាន់តែខុសឆ្នាំគ្នាតែប៉ុណ្ណោះដោយរូបបតុកាឡូឈ្នះនៅឆ្នាំ2002និងខដារ៉ាឈ្នះពីនៅក្នុងឆ្នាំ2014គណៈវ៉ារ៉ាន់ឈ្នះនៅក្នុងឆ្នាំ2018ដែលចំពោះពាន World Cup វិញកីឡាករទាំង3រូបនេះសុទ្ធតែឈ្នះក្នុងឆ្នាំដូចដែលឈ្នះពាន Champions League រៀងខ្លួនដែរដោយរូបតូកាឡូសបានជួយឲ្យប្រេស៊ីលលើកពាន World Cup លើកទី5នៅលើទឹកដីកូរ៉េខាងត្បូងនិងជប៉ុនកាលពីឆ្នាំ2002ដែលកាលនោះប្រេស៊ីលបានផ្ដួលអាល្លឺម៉ង់ក្នុងលទ្ធផល 2-0
សមីខាដារ៉ាជួយអាលម៉ង់លើកពាន World Cup លើកទី4នៅលើទឹកដីនៃប្រទេសប្រេស៊ីលកាលពីឆ្នាំ2014ក្រោយពីបានយកឈ្នះអាសង់ទីនយ៉ាងលំបាកក្នុងលទ្ធផល 1-0 ក្នុងម៉ោងបន្ថែមពិសេស15នាទីពីរដងរីឯរ៉ាហ្វាអែលវ៉ារ៉ាន់ដែលបច្ចុប្បន្នកំពុងលេងឲ្យ Manchester United ជួយបារាំងលើកពាន World Cup ជាលើកទី2កាលពីឆ្នាំ2018នៅលើទឹកដីនៃប្រទេសរុស្ស៊ីក្រោយពីបំបាក់ក្រុមជម្រើសជាតិក្រូអាតក្នុងវគ្គផ្ដាច់ព្រាត់ដល់លទ្ធផល 4-2 អរគុណចំពោះការគាំទ្រកីឡាហុកគី Flash News